It's not working. That Turkish airline is coming here? Huh? The Turkish airline? EVA? Yeah, EVA Turkish. Yeah. Yes, go, right? Yeah. Sit here.
Mir hat die jetzt da auch gefallen. Thank you.
Yeah, but I am at the arrivals, not at departures, I am at arrivals. So you are coming? Thank you.
bump. There's a side door? There's a side door. Okay. Chloe, go push the door open. Thank you.
you're at this location. Thank you.
ពេញកណ្ដាលនោះតើពេញថាអត់ចង់ទៅវិញយាប់ដែរណាយាប់ពេញកណ្ដាលហ្នឹងហ្នឹងគេវាពេញមិនកាន់ហ្នឹងបានថាអញ្ចឹងមិនថានេះយើងមកតើបានពីខែយើងហ៊ានទៅដល់ញ៉ាមានទេតើអញ្ចឹងមានញ៉ៃញ៉ៃបញ្ហាគេអត់ចង់ក្រេតឌីតអត់ល្អទៀតអញ្ចឹងគេថាទៅមកគេមិនលុយទៅចាពីខែហើយយើងមកបានពីខែយើងទៅតើអញ្ចឹងវាញ៉ៃញ៉ៃលើគេដកប៉ាសពតចឹងតើតនហួរជាមើលមើលថាគេហៅចូលជួប คัดบ่นะคัดเพิ่นมา
គេឆៃផ្លេខនលេរីមកពួនដល់ខ្លងវាមានបញ្ហាហ្នឹងហើយមិនដែរមានទេគ្រឿងលេអត់នោះវាអត់មានបញ្ហាអញ្ចឹងហ្នឹងហើយស្កែនខ្លាច់យើងដាក់អីស្អីគ្រឿងមានអីហ្នឹងចុះយើងគេឆ្ងល់យ៉ាងម៉េចដាក់មកដែរដាក់ឆ្នាំមកឡើងច្រើនហ្នឹងហើយតែនេះណាមួយបាទណាមួយគេឆ្ងល់ថាយើងទៅមកហើយហេតុអីមានលុយតោស្រុកខ្មែរលឿនម៉េច ក៏ប៉ះហោះមិនថាបងចាហើយយើងមកតំបន់ទីខែយើងទៅទៅឆ្ងល់បាទយើងទៅយូរទៀតទៅឡើងពីខែហើយនឹងហ្នឹងគេឆ្ងល់ចាំមិនគេឆ្ងល់ហើយយើង
លោកលោកគឺយើងគឺអីអូចឹងបាននៃបានគេគេខ្លាំងបាទខ្ញុំដល់មានខាងចឹងតែខ្ញុំគាត់ថាណាវាស្នាដៃមកមកពីខែទៅខែទៅលេងបានតែមកវិញមកវិញយ៉ាបាទមិនមែនវិឆ័យគ្រប់រងទៅវិធីយូរទៅណាតែណាមួយអំពេញក្រដាស់នោះចឹងណាតែបានមួយឆ្នាំទៅលេងប្រពន្ធម្ដងហើយទៅលេងមុនហ្នឹងទៅលេងទៅការទៅតែពេលការអញ្ចឹងរយៈពេលហ្នឹងតែយើងបាត់អីដែរអីកូនកូនមានបាត់អីដែរយុគឹងកូនឆ្លើយថ្ងៃណាដែលខ្លួនមិនស្អីកូនខ្មែរម្នាក់បាត់បាត់ខ្លួនតិចមិនដឹងមែនទេទៅលេងទៅលេងទៅតាមនេះហើយក្រោយនោះមកក្រោយនោះមករហូតដល់ថ្ងៃពុធពុធមកយើងមកទៅរកគាត់មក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 គឺថាយើងមួយបាទយើងយើងមកគ្រប់លើទៅធ្វើដូចជាមួយយើងទៅមើលយើងទៅអស់ដូចទៅយើងទៅតាមមកណាគឺមិនថាទឹកមកតែមួយទៅហើយយើងទៀតទៅវត្តអីអីណាបាទyou
លើយីទេធម្មតាឬអត់ទេបាទទីខែរយុមកទីខែនៅមកគេហូបមិនមានគុណល្អបងខ្ញុំគេតែអាយក៏ខ្លាចតែតែយើងមកគេមានអាកាសបាត់យើងនេះជាងនេះបាទគឺជួយយើងអត់ទីទីសាអត់ហើយយើងគឺYeah, we're over here. I can transfer it on the... We could take that? Yeah. All right. All right, thanks, bro.ទៅលុះចាំទៅដល់ចាំទទួលឬបុគ្គលនេះទុកម្ដងថាដល់គេនិយាយទៀតលើកោអីគេដូចនិយាយប្រកាសថានៅក្មួយនោះនឹងខ្ញុំធួរប្រហែល8ជើងគួរហ៎85បងកូនខ្ញុំស្រីសុខខ្មែរ17នេះម៉ែ68នេះវ៉ាសត្វតែកំពោះសើអត់ទោះហើយឡើយខ្ញុំទៀតជាងវាវិញណាម៉ាក់គាត់ជួយតែចាក់យកមើលត្រូវមានអីគុំយ៉ាយ៉ាគាត់ដាក់មកគាត់ដាក់អាខ្វាក់ទាំងស្រស់ទាំងស្រស់មកអត់ខ្ជាប់អត់អីជួយ
ទៅមុខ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 ទៅត្រង់ទៅត្រង់អត់ឃើញច្រើនទេពូអើយបានបាត់ទេអត់ទេ